កាយរិទ្ធអង្គគ្រូសុសយកកាន់លើកដៃកាពះទាំងអស់គ្នា1 2 3តាលោកគ្រូយកដាក់អោនផងទៀតដោយការគោរពហើយញោមខាងញាតិញោមញាតិបងញោមញាតិដូចគ្នាទេដូចគ្នាបដំលើកដៃកាពះតំណការគោរពសង្ឃគាវាការគោរពព្រះសង្ឃមានគុណផលត្រៀបច្រើនហើយព្រះសង្ឃនេះសម្រាប់ព្រះសង្ឃនេះគឺល្អមានបណ្ណាទៀតជាព្រះបលាគុណថែទៀតក៏បាទគោរពមកចេញញោមខាងបរិស័ទកម្មាចូលសិនទេបងអាចារ្យនេះកម្មាសិនអញ្ចឹងទៅទោសគ្នាហ្នឹងខុសអត់ស្អាតទេអោនផងក៏យើងជាសិស្សអញ្ចឹងយើងដើរមកចាស់អោនផងហ្នឹងឯងហើយដល់ពេលក្រុមយើងចង់ថតអីទៀតក៏ថតចុះចាំពីគោរពរួចចាំហើយសិទ្ធមួយនេះសិទ្ធកាយរិទ្ធទេបាទបាទញោមដាក់ឲ្យញោមជើញមកអបងសិស្សានុសិស្សចូលតរងជាជួយចាំលបងប្រាប់ថាអោនក្បាល1 2 3អោនបានលបងណាយើងរៀនវប្បធម៌រលំជាតិរលាយវប្បធម៌ពុទ្ធរាយជាតិការនឹងជាវប្បធម៌អ្នកកាន់ពុទ្ធសាសនាផងជាខ្មែរផងបើញោមញាតិអាចជើញក្នុងរោងពិសាទឹកសុទ្ធសិនញោមណាទឹកសុទ្ធព្រះអង្គគ្រូធម្មម្នាក់វាសីឧបត្ថម្ភ500កេះហោះណាហើយនឹងពីច្រើនទៀតបងពីច្រើនទៀតព្រះអង្គគ្រូចូលរួមច្រើនណាស់ទៀតបាទក៏រត់ទៅមកបាទទៅមកត្រឹមលោកគ្រូតែ3នាក់បានហើយ3កសៃខាងមុខនឹងបានហើយក៏កសៃកាន់បានមីក្រូហើយកាត់ត្រឹមហ្នឹងសិនសុំអាសិនកាត់បាយក្រហមហើយកាយរិទ្ធ។